ឥឡូវនេះយើងបានមកដល់នៅពលានទីក្រុងហុងកុងហើយចឹងយើងមកមើលទេសភាពពីខាងលើឃើញថាអេមមែនតើបងប្អូនមើលទៅឈៀលហើយឥឡូវនេះគឺយើងត្រៀមឡើងលើជើងហោះហើរមកតង់ទៀតដើម្បីឆ្ពោះទៅទីក្រុងវិនជើទីនោះគឺជាតំបន់ភ្នំដែលត្រជាក់ហើយមានទេសភាពស្អាតខៀវស្រងាត់អញ្ចឹងតិចទៀតយើងនឹងទៅដល់ទីក្រុងវិនជើហើយអញ្ចឹងយើងឡើងជើងទី2ហើយយើងថោះរៀបចំនឹងឡើងទៀតហើយនេះទីក្រុងវិនជើគឺទេសភាពព្រៃភ្នំផ្លូវក៏មានដូចពុះយ៉ាងបងប្អូនអើយឥឡូវនេះគឺយន្តហោះរបស់យើងចាប់ផ្ដើមចេញដំណើរទៅរកគន្លងដើម្បីត្រៀមហោះហើយអញ្ចឹងយើងឲ្យយន្តហោះខាងមុខឡើងផុតសិនអញ្ចឹងយើងនៅរងចាំបន្តិចពេលដែលយន្តហោះខាងមុខឡើងផុតគឺដល់វេនយើងត្រូវឡើងម្ដងហើយវគ្គនេះគឺជាវគ្គដែលយើងផើតពោះទៀតហើយបងប្អូនផើតពោះហើយនឹងហឹងត្រចៀកបាទហឹងមិនទៅថ្លង់ហ្នឹងដោយសារដូចជាសម្ពាធអញ្ចឹងត្រចៀកយើងឡើងហឹងហើយស្ដាប់អត់ឮតែម្ដងឥឡូវនេះដល់វគ្គដែលយើងឡើងទៅម្ដងហើយដោយសារយើងហោះនៅឡើងផុតអញ្ចឹងយើងត្រៀមខ្លួនផើតពុះឲ្យហើយទៅឆ្នាំថ្មីហោះមកតាមណាទេវតាឆ្នាំថ្មីសមុទ្រសុទ្ធអ្នកនេសាទទូកអ្នកនេសាទហើយមើលឃើញអូពួកបីអូប្រិយហើយមានដល់3បាទទឹកមាន3 1 2 3 វ៉ាវដល់លើបាទទឹកច្រើនណាស់នេះតែទឹកលិច1 2 3វិញវ៉ាវស្អាតមែន
เต้นแล้วนี่คือยังบ้านห้องมาดอกพันในขังเลยให้คือทอมนาอะไรที่โดยยังคุยเลยน้องเตี้ยจังคือสงบสานทอมนาไว้ให้คือหนึ่งรอบางวันสำหรับแต่กูได้ใจกันบิคนี่นั้นจะนั่นคือยังน้องฮอกสมานั้นไม่รำพาสรุปโคลนไว้ให้อะไรที่บัดหึงที่สิบัดไออ้อมมองให้ดอกไปนั่นคือจับตามใจหานั่นเลยยังน้องเฮ้ยจังจะดอมออกใบที่ให้บางวันเริ่มจะมากราวเชื่อจะนกนองเดือดเรานี่ยังบ้านมาดอลวันเจอหายยังจีลานมาตั้งที่ต่อไปเจอกำไรเด็กเรียนครูนหนังตกล้างยังหนึ่งอาเลยหาย